ទីតាំងភូមិសាស្ត្រខេត្តក្រចេះគឺជាឈ្មោះខេត្តមួយក្នុងប្រទេសកម្ពុជាក្រុងរបស់ខេត្តនេះមានឈ្មោះថាក្រុងក្រចេះក្រចេះគឺជាខេត្តតូចមួយស្ថិតនៅប៉ែកឦសាននៃប្រទេសកម្ពុជាមានទីតាំងលាតសន្ធឹងតាមបណ្ដោយដងទន្លេមេគង្គខេត្តនេះមានព្រំប្រទល់ជាប់នឹងខេត្តស្ទឹងត្រែងនៅភាគខាងជើងមណ្ឌលគិរីនៅភាគខាងកើតហើយជាប់ខេត្តកំពង់ធំនិងកំពង់ចាមនៅភាគខាងលិចនិងជាប់ខេត្តត្បូងឃ្មុំនិងប្រទេសវៀតណាមផងដែរខេត្តក្រចេះមានផ្លូវគមនាគមន៍តភ្ជាប់3ខ្សែគឺផ្លូវជាតិលេខ 7A ចម្ងាយ340គីឡូម៉ែត្រពីរាជធានីភ្នំពេញនិងផ្លូវកៅស៊ូកំណាត់ផ្លូវជាតិលេខ 73មួយខ្សែកាត់ស្រុកដំបែខេត្តត្បូងឃ្មុំមកទល់នឹងស្រុកឆ្លងនិងមានផ្លូវតាមជួរមាត់ទន្លេមួយខ្សែទៀតមានចម្ងាយប្រហាក់ប្រហែលទៅនឹងផ្លូវទឹកទន្លេមេគង្គ220គីឡូម៉ែត្រការធ្វើដំណើរតាមមធ្យោបាយរថយន្តគឺមិនលើសពី5ម៉ោងទេពិតជាបានដល់ក្រុងក្រចេះហើយប្រវត្តិតកតងនឹងឈ្មោះខេត្តក្រចេះចំពោះប្រវត្តិឈ្មោះខេត្តក្រចេះគឺនៅមិនទាន់មានឯកសារណាមួយបង្ហាញឲ្យច្បាស់លាស់នៅឡើយទេប៉ុន្តែបើតាមការដកស្រង់ចេញពីកំណត់ត្រាប្រវត្តិសាស្ត្រមួយចំនួនបានបង្ហាញពីការស្រាវជ្រាវផ្សេងផ្សេងគ្នាជុំវិញឈ្មោះនិងប្រវត្តិនៃខេត្តក្រចេះបើតាមឯកសារមួយបានបង្ហាញថាខេត្តក្រចេះជាដែនដីប្រវត្តិសាស្ត្រមួយក្នុងកម្ពុជារដ្ឋនៃយើងតាំងពីសម័យចិនឡាមកម្ល៉េះដោយហេតុថាស្រុកសម្បូរដែលស្ថិតនៅតាមដងទន្លេមេគង្គគឺជាអតីតរាជធានីនៃចិនឡាទឹកលិចមានឈ្មោះថាក្រុងសំភុបុរៈជាមួយគ្នានេះដែរក្នុងសៀវភៅប្រវត្តិសាស្ត្រប្រទេសកម្ពុជាចាប់ពីសតវត្សរ៍ទី1នៃគ្រិស្តសករាជរហូតមករបស់លោកអាដេម៉ាលូក្លែអតីតរេស៊ីដង់បារាំងប្រចាំប្រទេសកម្ពុជាបោះពុំនៅទីក្រុងប៉ារីសនាឆ្នាំ1914ប្រែសម្រួលដោយលោកទេពមេងខៀងហៅទីខៀយុបោះពុំនៅកម្ពុជានាឆ្នាំ2006លើលេខយោងក្នុងទំព័រទី38ដល់39លោកបានរៀបរាប់ឈ្មោះទីក្រុងបារាំងដែលមាននៅកម្ពុជាក្នុងនោះមានឈ្មោះក្រុងបារាំងមួយនៅក្នុងស្រុកសម្បូរខេត្តក្រចេះគឺទីក្រុងសំភុបុរៈលោកអាដេម៉ាលកលះបានបញ្យល់ថាសំភុបុរៈគឺជាទីក្រុងរបស់អ្នកប្រាជ្ញបើតាមភ័ស្តុតាងសិលាចារឹកការ125ដែលបានសិក្សាដោយសាស្ត្រាចារ្យបណ្ឌិតវង្សសុធារាបញ្ជាក់ថានៅខេត្តក្រចេះមានក្រុងបារាំងមួយរបស់ខ្មែរគឺក្រុងសំភុបុរៈដែលនៅស្រុកសម្បូរតាក់តងទៅនឹងឈ្មោះខេត្តវិញបើតាមពាក្យរបស់ព្រឹទ្ធាចារ្យនៅតំបន់នោះក៏ដូចជាតាមឯកសារមួយចំនួនបានបង្ហាញថាក្រចេះគឺជាពាក្យខ្លាយពីភាសាបារាំងថាហ្គាទីឡេដោយអ្នកបកប្រែឲ្យអាជ្ញាធរបារាំងពេលនោះនិយាយពុំត្រូវតាមភាសាបារាំងនាំឲ្យពាក្យហ្គាទីឡេនោះក៏ក្លាយទៅជាពាក្យក្រចេះឯកសារប្រវត្តិសាស្ត្រនោះបញ្ជាក់ថាដែលមានការបះបោរប្រឆាំងនៅជនជាតិភ្នងចំពោះបារាំងនាសម័យនោះពួកបារាំងបានចាត់កងកម្លាំងបញ្ជូនទ័ពនិងចាត់លោកហ្គាទីឡេឲ្យផ្គត់ផ្គង់សម្ភារៈសឹកភ័ស្តុភារនិងបោះទីតាំងមូលដ្ឋានទ័ពនៅចំក្រុងក្រចេះសប្តាហ៍ថ្ងៃនេះមូលដ្ឋានទ័ពនោះគេឲ្យឈ្មោះថា Camp Logistiques de Gatilé មានន័យជាខេមរៈភាសាថាជំរំហ្គាទីឡេដូច្នេះហើយទើបមានអ្នកខ្លះយល់ថាពាក្យក្រចេះនេះយកតាមឈ្មោះមេទ័ពបារាំងហ្គាទីឡេរូបនេះបើយោងតាមវចនានុក្រមខ្មែររបស់សម្ដេចព្រះសង្ឃរាជជូណាតភាគទី1និងភាគទី2ត្រង់ទំព័រ903បោះពុម្ពឆ្នាំ1967វិញបានសរសេរថាក្រចេះមានឋានៈពាក្យជានាមជាពាក្យជនជាតិស្ទៀងគឺក្របីកំពង់ក្រចេះកំពង់ចំឡងក្របីហើយក្លាយមកជាពាក្យក្រចេះ
ដូចគ្នានេះដែរបើតាមការរៀបរាប់របស់ចាស់ទុំរស់នៅក្នុងតំបន់នេះបានឲ្យដឹងថានៅសម័យដើមខេត្តក្រចេះមានជនជាតិដើមភាគតិចជាច្រើនរស់នៅដោយមានការតាក់ទងពាណិជ្ជកម្មផ្សេងៗនៅភូមិភាគឦសានទាំងមូលតាមច្រកកំពង់ចំឡងក្របីរបស់ជនជាតិស្ទៀងឆ្លងពីក្រចេះទៅតំបន់ខាងលើនិងក្រចេះមកតំបន់ខាងក្រោមហើយតែងតែមកផ្លាស់ប្ដូរតំណែងទៅវិញទៅមកនៅកំពង់ចំឡងមួយនេះផ្អែកទៅតាមឯកសារយោងរបស់លោកជួបខៀនស្ដីពីដើមកំណើតនិងប្រវត្តិនាមខាងក្រចេះចុះថ្ងៃទី18មេសា2001បញ្ជាក់ថាសម័យកាលក្រុងសំភុបុរៈស្ដេចឡាវតែងតែនាំសួយសាអកោផ្សេងៗមកថ្វាយស្ដេចខ្មែរតាមរយៈកំពង់ចំឡងនេះដែរនេះជាប្រវត្តិខ្លះៗដែលជាប់ពាក់ព័ន្ធទៅនឹងខេត្តក្រចេះរបបសង្គ្រាមបើតាមឯកសារពាក់ព័ន្ធទៅនឹងប្រវត្តិខេត្តក្រចេះបានឲ្យដឹងថាខេត្តក្រចេះក៏ជាសមរភូមិដ៏ក្តៅគគុកកាលពីអំឡុងទសវត្សរ៍ទី70ហើយត្រូវរងការទម្លាក់គ្រាប់បែកជាច្រើនពីទ័ពអាមេរិកព្រោះកាលនោះកងទ័ពវៀតណាមដែលយកឈ្នះលើទ័ពខ្មែរក្រហមបានចូលមកកាន់កាប់ខេត្តក្រចេះក្នុងថ្ងៃទី30ខែធ្នូឆ្នាំ1978នៅសម័យបារាំងបានចាត់ឲ្យចៅហ្វាយខេត្តមួយរូបមកកាន់កាប់ដែនឥសានទាំងមូលមានងារជាអគ្គញាមហាជនបទរដ្ឋរុក្ខាមហារន្តក្រាមសេនាធិបតីសេរីអនុរិយឧត្តមក្រមពាហុឯរដ្ឋបាលខេត្តមានងារជាព្រះពិភពជនបទឯកសារមួយចំនួនបានបង្ហាញឲ្យដឹងទៀតថាលោកលន់ណុលក៏ធ្លាប់ជាអភិបាលនៃខេត្តក្រចេះនៅឆ្នាំ1954ផងដែរអំឡុងការលុកលុយរបស់បរទេសនិងសង្គ្រាមរដ្ឋបវេណីជាច្រើនលើកច្រើនសារចូលមកក្នុងប្រទេសកម្ពុជាជាពិសេសខេត្តក្រចេះត្រូវបានគេមើលឃើញថារងនឹងការវាយប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាអំឡុងប្រតិបត្តិការបញ្ជីក្រចេះបានរងការទម្លាក់គ្រាប់បែកយ៉ាងធ្ងន់ដោយសហរដ្ឋអាមេរិកការប្រមូលយកអាវុធយុទ្ធភណ្ឌមិនទាន់ផ្ទុះនិងការដោះមីនគឺជាកិច្ចការថ្មីថ្មីដ៏សំខាន់នៅពេលបច្ចុប្បន្ននេះអភិបាលខេត្តក្រចេះក្រោយឆ្នាំ1979អភិបាលខេត្តក្រចេះក្រោយឆ្នាំ1979រួមមាន1979ដល់1982លោកពួនពន្លឺប្រធានគណៈកម្មាធិការប្រជាជនបដិវត្តខេត្តឆ្នាំ1982ដល់1993លោកថឹកគ្រឿនវុធាប្រធានគណៈកម្មាធិការប្រជាជនបដិវត្តខេត្ត1993ដល់1998លោកនូភឿងអភិបាលខេត្ត1998ដល់2004លោកលោយសុផាតអភិបាលខេត្តឆ្នាំ2004ដល់ឆ្នាំ2012លោកខំភឿនអភិបាលខេត្ត2012ដល់2018លោកសរចម្រុងអភិបាលខេត្តនិងឆ្នាំ2018ដល់បច្ចុប្បន្នគឺលោកវ៉ាថនជាអភិបាលខេត្តក្រចេះនិមិត្តសញ្ញាខេត្តក្រចេះយោងតាមប្រកាសលេខ2040ប្រកចុះថ្ងៃទី7ខែឧសភាឆ្នាំ2018ស្ដីពីការបង្កើតនិងដាក់ឲ្យប្រើប្រាស់នៅនិមិត្តសញ្ញាខេត្តក្រចេះនិមិត្តសញ្ញាខេត្តក្រចេះមានរាងខ្នាតនិងរូបភាពដែលត្រូវបានកំណត់ដូចខាងក្រោមមានតតឹងស្មើនឹង2/3នៃបណ្ដោយទម្រង់រួមរាងត្របកឈូកតំណាងឲ្យអត្តសញ្ញាណជាតិនិងជាប្រទេសគោរពព្រះពុទ្ធសាសនារូបគ្រុឌតំណាងឲ្យសភាវៈល្អគ្រប់គ្រងដែនដីក្លាហានការពារធម្មជាតិនិងខ្យល់រូបនាគតំណាងឲ្យសភាវៈល្អភាពត្រជាក់ត្រជុំគ្រប់គ្រងព្រះគង្គាព្រះភិរុននិងព្រះអគីរូបបលាំងតំណាងឲ្យអរិយធម៌ជាតិតាមរចនាបថភ្នំដាក្បាច់ត្របកឈូកអង្គរឆែកក្បាច់រចនាតំណាងឲ្យវប្បធម៌ខ្មែរដ៏រុងរឿងពណ៌មាសតំណាងឲ្យភាពសម្បូររុងរឿងសវណ្ណភូមិពណ៌ដីលែងតំណាងឲ្យធាតុថ្មរឹងមាំ
និងពណ៌បៃតងតំណាងឲ្យការអភិវឌ្ឍសម្បត្តិបេតិកភណ្ឌខេត្តក្រចេះធ្លាប់ជាអតីតរាជធានីសម្ភុបុរៈអំឡុងសម័យចេនឡាដែលរាជធានីនេះមានទីតាំងស្ថិតនៅក្នុងស្រុកសម្បូរខេត្តក្រចេះក៏បានបន្សល់ទុកប្រាសាទបុរាណមួយចំនួនដែលបានកសាងឡើងនៅសតវត្សរ៍ទី8ដូចជាប្រាសាទនាងពៅស្ថិតនៅក្នុងឃុំសំបុកស្រុកចិត្តបុរីប្រាសាទប្រធាតខ្វាន់2ស្ថិតនៅស្រុកចិត្តបុរីប្រាសាទទួលត្រពាំងថ្មស្ថិតនៅស្រុកសម្បូរភាគខាងកើតប្រាសាទ5ប្រាសាទកោះក្រិញដែលមានរូបទេវៈដ៏ល្អវិចិត្រជាច្រើនព្រះវិហារសសរ100ដែលបានកសាងឡើងនៅសតវត្សរ៍ទី16វត្តនេះមានជាប់ទាក់ទងទៅនឹងរឿងប្រេងខ្មែរគឺរឿងក្រពើណែនធុនផ្ទះបុរាណរបស់ខ្មែរអគាររចនាបថបារាំងនិងប្រាសាទជាច្រើនទៀតដែលគេមិនអាចស្គាល់ឈ្មោះព្រោះបានបែកបាក់អស់ហើយក្រៅពីប្រាសាទមានផ្ទាំងសិលាចារឹកដែលជាស្នាដៃរបស់បុព្វបុរសខ្មែរមាននៅសេសសល់រហូតដល់សព្វថ្ងៃទាំងអស់នេះសបញ្ជាក់ឲ្យឃើញថាខេត្តក្រចេះពិតជាមានសម្បត្តិវប្បធម៌ប្រវត្តិសាស្ត្រសម្រាប់អ្នកសិក្សាស្រាវជ្រាវជាតិនិងអន្តរជាតិដើម្បីស្វែងយល់ឲ្យកាន់តែច្រើនសក្តានុពលធនធានធម្មជាតិក្រៅពីសម្បូរទៅដោយធនធានធម្មជាតិដ៏សម្បូរបែបទាំងនៅលើដីមានព្រៃព្រឹក្សារ៉ែមាសប្រាសាទមានអំណោយផលល្អសម្រាប់វិស័យកសិកម្មដោយវាលស្រែដីមានជីជាតិនៅក្នុងទឹកសម្បូរដោយត្រីពិសេសមេពូជត្រីធំៗនៅតាមអន្លង់មេគង្គក្នុងស្រុកសម្បូរនិងមានសត្វផ្សោតទឹកសាបដែលទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិខេត្តក្រចេះស្ថិតនៅតំបន់ខ្ពង់រាបប៉ែកឦសាននៃប្រទេសកម្ពុជាសម្បូរទៅដោយសម្បត្តិវប្បធម៌ប្រវត្តិសាស្ត្រនិងធម្មជាតិជាច្រើនដែលទាក់ទាញចំណាប់អារម្មណ៍ភ្ញៀវជាតិនិងអន្តរជាតិឲ្យទៅទស្សនាកម្សាន្តនិងសិក្សាស្រាវជ្រាវដើម្បីបានឃើញបានយល់និងបានស្គាល់ពីទិដ្ឋភាពពិតនៃសម្បត្តិទាំងនោះដោយខានពុំបានក្រៅអំពីលទ្ធភាពខាងផ្នែកទេសចរខេត្តក្រចេះអាចផ្ដល់លទ្ធភាពលើវិស័យផ្សេងផ្សេងទៀតជាច្រើនដូចជាវិស័យសេដ្ឋកិច្ចសង្គមគិច្ចវប្បធម៌និងអរិយធម៌ដែលជាកេរដំណែលពីដូនតារបស់ខ្មែរបានបន្សល់ទុកឲ្យយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់កូនចៅខ្មែរជំនាន់ក្រោយផងដែរក្រចេះក្រុងគឺជាទីប្រជុំជនតូចប៉ុន្តែស្អាតលម្អទៅដោយអគារស្ថាបនាតាំងពីទសវត្ស1940ដល់1950និងមានរចនាបថល្អប្រណិតនៅគ្រប់ទីកន្លែងក្នុងខេត្តប្រកបដោយធម្មជាតិពិតដ៏សែនមនោរម្យនៅខាងមុខមានដងទន្លេនិងកោះនៅខាងក្រោយមានបឹងដ៏ធំដែលមានចំណូលបរិសុទ្ធអ្នកដែលបានទៅដល់ខេត្តក្រចេះជាលើកដំបូងប្រកបជាមានអារម្មណ៍សប្បាយរីករាយនិងបានកយគុណទេសភាពនិងស្រូបយកខ្យល់រំភើយនាពេលថ្ងៃរៀបលិចដ៏ស្រស់ត្រកាលផងដែរបាទ